គណៈជនជាទីមេត្រីអញ្ញាធិការងហុងកុងបានរកឃើញអ្នកដំណើរ49អ្នកបានឆ្លងកូវីដ -19 នៅលើយន្តហោះមួយដែលធ្វើដំណើរមកពីប្រទេសឥណ្ឌាខណៈដែលទីក្រុងស្វ័យ यत्त របស់ជិនមួយនេះបានដាក់ចេញក្នុងការហាមឃាត់ជើងហោះហើរទាំងអមមកពីប្រទេសឥណ្ឌាដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃរោគកូវីដ -19 យ៉ាងហោចណាស់អ្នកដំណើរចំនួន49នាក់នៅលើជើងហោះហើរមួយដែលបានធ្វើដំណើរពីប្រទេសដាទៅកាន់អាញាធិរោះហុងកុងធ្វើតែរឱ្យខ ኝ វិជ្ជមានកូវីដ -19 គណៈដែលទីក្រុងស្វាយ៉ាត់របស់ចិនមួយនេះទៅតែដាក់ចែងនៃការហាមឃាត់ជើងហោះហើរទាំងអស់ពីប្រទេសដាដើម្បីទប់ស្កាត់ការចេះរោគថ្មីនៅក្នុងជំងឺនេះដែលកំពុងបោកបក់យ៉ាងខ្លាំងក្លានៅឥណ្ឌានេះបតាមការចិញ្ចផ្សាយដោយសារព័ត៌មាន AFP នៅរសៀលថ្ងៃអังกฤษទី20ខែ মে សាឆ្នាំ2021 yeah <laughs> ជើងហោះហើរក្នុងលើនេះជារបស់ Agacsta India Vistara ដែលចែងដំណើរពីរដ្ឋធានី New Delhi មកកាន់ទីក្រុង Hong Kong កាលពីថ្ងៃទី4ខែមេសាឆ្នាំ2021មុនការប្រកាសផ្អាកជើងហោះហើរជាបណ្ដោះអាសន្នដែលចែងដោយអាជ្ញាធរ Hong Kong ការដាក់ចេញបម្រាមក្នុងលើនេះត្រូវបានធ្វើទៅលើជើងហោះហើរទាំងអស់មកពីប្រទេសឥណ្ឌាប៉ាគីស្ថាននិងហ្វីលីពីនដោយបានចាប់ផ្ដើមអនុវត្តកាលពីថ្ងៃច័ន្ទម្សិលមិញនេះនិងតាមរយៈពេលកំណត់ពី2

អាជ្ញាធរហុងកុងបានបញ្ជាក់ថាតើនៅលើយន្តហោះរបស់ Air Asia India Vistara នោះមានផ្ទុកអ្នកដំណើរសរុបប្រមាណអ្នកឡើយក្រៅពីអ្នកផ្ទុកជំងឺ COVID-19 ចំនួន49អ្នកដែលត្រូវបានរើខើញខាងលើនេះយ៉ាងណាក៏ដោយសម្រាប់ប្រភេទយន្តហោះដែលបានធ្វើដំណើរពីឥណ្ឌាមកហុងកុងកាលពីថ្ងៃទី4ខែមេសានោះត្រូវបានគេដឹងថាមានសមត្ថភាពអាចផ្ទុកអ្នកដំណើរបាន188អ្នកគួរបញ្ជាក់ផងដែរថាការរើខើញករណីឧវិជ្ជមាន COVID-19 9ត្រូវបានធ្វើឡើងនៅអំឡុងពេលដែលអ្នកដំណើរទាំងអស់ដែលចូលមកទីក្រុងនេះត្រូវបានដាក់ឲ្យធ្វើចតឡិសអរយៈពេល3សប្តាហ៍ដែលជាភាពតឹងអង្គបំផុតមួយនៃវិធានការទប់ស្កាត់ COVID-19 នៅលើពិភពលោកនេះបន្ថែមពីនេះអ្នកចង់ធ្វើដំណើរទៅកាន់ទីក្រុង Hong Kong ក៏ត្រូវបានបញ្ជាក់ជាផ្លូវការអំពីការធ្វើតេស្តអវិជ្ជមាន72ម៉ោងមុនការចេញដំណើរផងដែរ